ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករថ្ងៃទី8ខែ12ឆ្នាំ2025បងប្អូនណាចូលមកឃ្លាំងហើយឃ្លាំងពោធិ៍សាត់ណាខាងអេងហុកនេះឡៃម៉ួយខ្ញុំហីមានតែខ្ញុំឡៃនេះវាស្អាតវាធំវាទលាយហើយស្ងាត់ស្រួលថតបងប្អូនណាអញ្ចឹងមិនមែនមានតែខ្ញុំបុគ្គលិករបស់អេងហុកទេណាខ្ញុំខាងរលួសទេអើយជម្រាបជូនពុកម៉ែបងប្អូនបន្តិចក្នុងខែ12នេះណាភ្លេចភ្លេចខ្លួនចិត្តដល់ហើយចិត្តចិត្តចិត្តពាក់ដាក់ខែចិត្តដាច់ខែចិត្តដាច់ឆ្នាំទៀតហ៎តោះដល់ឯណាផងបងប្អូនមើលត្រាក់ទ័រគ្រប់ជួរទាំងអស់ស៊េរីនេះទាំងអស់អត់តែស៊េរី M មិនថាតូចមិនថាធំមិនអត់តែស៊េរី M ខែ12នេះចោលចុង6ខែណាចោលចុង6ខែចោលការប្រាក់កន្លះឆ្នាំក្រៅពីស៊េរី M ដកដកណាបញ្ជាក់ថាបញ្ជាក់ថាស៊េរី M ក្រៅពីស៊េរី M ដូចស៊េរី L ស៊េរី B អីហើយគេឲ្យបានតែ4ខែទេចូលរួមមុនចាប់ពី30%អ្នកដែលចូលរួមអ្នកបងរស់ត្រូវមានប្តីមានប្រពន្ធមានអ្នកធានាតាញៀនបានម្នាក់មួយមកតាញៀនបានម្នាក់មួយមកដើមបងប្អូនរើសចង់បងមួយខែម្ដងក៏បាន3ខែម្ដងក៏បាន6ខែម្ដងក៏បានណា6ខែម្ដងក៏បានស្រេចតែបងប្អូនទេអត់មានត្រូវការអ្នកអត់មានត្រូវការសុំទោសអត់ត្រូវការទ្រព្យប្រចាំអត់ចាំបាច់សញ្ញេភូមិឃុំអីទេថ្លៃសេវាក៏អត់មានដែរតែឯកសារក៏តែស្រួលហើយលឿនទេបងប្អូនដាក់ពាក្យថ្ងៃហ្នឹងនិយាយថាយ៉ាងយូរបំផុត3ថ្ងៃដឹងណាដឹងថាបងប្អូនអាចយកគ្រឿងចាក់ទៅប្រើបានឬអត់មានតែដាក់ពាក្យមក3ថ្ងៃយ៉ាងយូរដឹងថាជាប់ឬធ្លាក់អញ្ចឹងណាឡើងអញ្ចឹងបញ្ជាក់អញ្ចឹងមិនមែនថាដាក់3ថ្ងៃយកត្រាក់ទ័របានម៉ាស៊ីនចូលបានថាដាក់មកអត់ជាប់បងប្អូនខឹងខ្ញុំណាអញ្ចឹងដាក់មកវាអាស្រ័យលើលក្ខខណ្ឌរបស់បងប្អូនមានហើយលក្ខខណ្ឌល្អត្រឹមត្រូវប្រកបវិជាជាមួយក្រុមហ៊ុនអត់អញ្ចឹងទៅជាមួយនឹងសមត្ថភាពបងប្អូនអាចបង់បានឬអត់អញ្ចឹងមិនមែនមានតែគ្រប់គ្នាទាំងអស់ដាក់មកសើជាប់ទេណោះអញ្ចឹងបញ្ជាក់ត្រង់ហ្នឹងបន្តិចណាអើយការប្រាក់យើងមានចាប់ពី0.65ដល់1.3កន្លះ0.65ដល់1.3កន្លះអញ្ចឹងវាអឺគួរសមដែរបងប្អូនទៅនោះវិញនេះមានគៀកផ្លូវទៅគៀកផ្លូវខ្ញុំនិយាយទៅវិលតែសលេងឡានម៉ូតូកាត់ខ្ញុំមកខាងនេះវិញអញ្ចឹងអើយពុកម៉ែបងប្អូនអាចអើយតំណតំណងមកបានណាចុះមានតែប៉ុណ្្នឹងតើតើដូចគ្នាអត់បើសិនចូលដូចគ្នាណាមានអាតូចមានអាធំមានអាចិត្តប៊ូមមានអាចិត្តច្រកមានអា120អឺបងប្អូនដាក់ពាក្យមកនោះឥឡូវគេពំមើលទៅគេពំមើលខ្ញុំអើយអត់ហ៊ានទៅចិត្តដោយសារខ្លាចរំខានគេផងទីមួយអើយចូលរួមមុនចាប់ពី30%ណាបងប្អូនការប្រាក់យើង1ចុចអឺ0.65ដល់1.3ហើយការងារអីនៅដដែលទាំងអស់ណោះដូចជាអត់មានអីថ្មីទេដូចខែ12នេះវាដូចតែខែ11ដែរបងប្អូនណាបើមួយខែគេធ្វើហើយ promotion ម្ដងអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចាំតេតើមកណាចង់សាកសួរព័ត៌មានអីបន្ថែមអរគុណ។